ក្លាកករខ្សែក <st immun Nairobi> ារប្រយុទ្ធរបស់ក្លឹបអាសេណាល់ស៊ីឈិនโกបានលើកឡើងថាលោកនឹងធ្វើការចូលរួមប្រយុទ្ធនៅអ៊ុយក្រែនប្រសិនបើមានការកោះហៅ។ក្លាកករខ្សែការប្រយុទ្ធក្លឹបកំព្លើនធំអាសេណាល់អេលិកសិនស៊ីឈិនโกបានលើកឡើងថាលោកនឹងរត្រឡប់ទៅកាន់អ៊ុយក្រែនវិញដើម្បីចូលរួមប្រយុទ្ធការពីប្រទេសរបស់លោកប្រសិនបើមានការកោះហៅ។នេះបើយោងតាមសារព័ត៌មានស៊ីនេចេញផ្សាយនៅថ្ងៃទី6ខែមីនាឆ្នាំ2024។ក្លាករដែលមានវ័យ27ឆ្នាំរូបនេះបានបរិច្ចាគប្រាក់ចំនួន1លានផោន។ ស្មើនឹង1.26លានដុល្លាររួចទៅហើយដើម្បីជួយគាំទ្រដល់ប្រទេសរបស់លោកបន្ទាប់ពីការឈ្លានពានរបស់រុស្ស៊ីលើប្រទេសអ៊ុយក្រែនកាលពីឆ្នាំ2022មកឆ្លើយតបទៅនឹងសំណួររបស់ BBC ថាតើលោកនឹងយល់ព្រមទេប្រសិនបើមានការកោះហៅសៀសិនកូបានលើកឡើងថាវាច្បាស់ណាស់ខ្ញុំនឹងឆ្លើយថាខ្ញុំទៅលោកបានលើកឡើងថាអតីតមិត្តរួមសាលារៀនរបស់លោកជាច្រណែនបានចូលរួមរួចទៅហើយជាមួយនឹងយោធាអ៊ុយក្រែន Sisinko បានចាប់ផ្តើមអាជីពរបស់លោកនៅប្រទេសរុស្ស៊ីជាមួយនឹងក្លឹប UEFA មុនពេលចូលរួមជាមួយនឹងក្លឹប Manchester City ក្នុងឆ្នាំ2016ជាទីកន្លែងដែលលោកបានឈ្នះពាន Premier League ចំនួន4លើក